ក្រមាគឺជារបស់ប្រើប្រាស់ប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្មែរតាំងពីបុរាណកាលមកម្លេះក្រមាត្រូវបានត្បាញឡើងដោយអំបោះឆ្នៃរំលេចជាពណ៌និងក្រឡាត្រង់ៗឆ្លាក់ពណ៌លាយគ្នាដើម្បីជាការចាប់អារម្មណ៍របស់អ្នកប្រើប្រាស់ពីបុរាណមកការត្បាញក្រមាគឺជាសិប្បកម្មជាលក្ខណៈប្រពៃណីដែលធ្វើដោយដៃក៏ប៉ុន្តែមកដល់បច្ចុប្បន្នការងារបែបហត្ថកម្មមួយនេះត្រូវបានផ្លាស់ប្ដូរមកជាការត្បាញដោយម៉ាស៊ីនដោយស
ូមជ្រោយអំពិលសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញត្រូវបានគេស្គាល់ថាជាតំបន់ត្បាញក្រមាដ៏ធំមួយដែររបស់ប្រទេសកម្ពុជាប្រជាពលរដ្ឋលើសពីពាក់កណ្ដាលនៅក្នុងភូមិនេះប្រកបរបរត្បាញក្រមាលក់អ្នកស្រីបានសុផលជាពលរដ្ឋម្នាក់ក្នុងចំណោមពលរដ្ឋជាច្រើនផ្សេងទៀតដែលបើកសិប្បកម្មត្បាញក្រមាអ្នកស្រីបានក្លាយជាអ្នកត្បាញក្រមាបន្តពីឪពុកម្ដាយជាមួយនឹងការវិវត្តនៃរបៀបត្បាញក្រមានេះពីមុនមកយើងចាប់ផ្ដើមដំបូងទេគឺកៃកត្រាក់ឯងបើមកបន្ទាប់មកទៀតយើងកៃម៉ាស៊ីនហ្នឹងដែរយើងជាន់ជើងតាបន្ទាប់មកឥឡូវហ្នឹងយើងធ្វើចុចភ្លើងដោយសារថាអានឹងវាលឿនហើយយើងធ្វើនឹងវាលឿនបានតំទន់តម្រូវការដែលគេត្រូវការគេកំងពីយើងណាអញ្ចឹងបានយើងដាក់អានឹងវិញអានោះធ្វើទៅអត់ទន់គេពួកអូឡាំពិកគេមកទទួលពីខ្ញុំអញ្ចឹងណាហើយនឹងមានខ្លះដែរក៏មកទៅតាមខេត្តឬមួយក៏មានអ្នកគេមកទិញផ្ទាល់នៅតាមនៅដល់ផ្ទះយើងអញ្ចឹងណាក្រៅពីការវិវត្តនៃការត្បាញក្រមាដោយដៃទៅជាការត្បាញក្រមាដោយម៉ាស៊ីនអ្នកស្រីបានសុផលបានឲ្យដឹងដែរថាដំណាក់កាលខ្លះនៃការផលិតក្រមានេះត្រូវបានផ្លាស់ប្ដូរផងដែរដើម្បីឲ្យផលិតផលក្រមាដំណើរការលឿនតែប្រើប្រាស់កម្លាំងពលកម្មតិចជាងមុនពីរបៀបធ្វើក្រមាពីដំបូងគេបំផុតយើងត្រូវការដូចថាអំបោះដំបូងយើងយកមកជាកាតិនធំធំអញ្ចឹងយើងយកមកយើងត្រូវប្រហល់វាឲ្យទៅកាតិនល្មមដែលយើងយកទៅតងបានហើយបានយើងយកទៅតងដូចថាជាយើងថាឥឡូវយើងត្រូវតងប្រមាណ100ក្រមាអញ្ចឹងយើងដាក់ជុំវាហើយយើងតងជាល្មូក្បូងមកហើយបានយើងយកមកដាក់ចូលកៃតចាក់តកចាក់ថ្មិញចាបានចូលកៃហើយបានគេត្បាញហ្នឹងយើងខាជាអំបោះខ្នាតទូចអញ្ចឹងណាបានយកទៅចូលកន្លែងគេត្បាញបានហើយកាត់ហើយបើជាអំបោះឆៅយើងរងថ្ងៃវិញជាហ្នឹងខ្ញុំត្រូវការកាត់ហើយជួលគេដូចថាបងប្អូនណាចាស់ធ្វើការទៅណាឆ្ងាយអត់បានយកក្រមាហ្នឹងទៅវិញ10,000-3,000ខ្ញុំជួលគេណាខ្ញុំអត់បានធ្វើខ្លួនឯងទេព្រោះថាបងខ្ញុំធ្វើអាក្រមាហ្នឹងវាអាចជួយបងប្អូននៅជុំហ្នឹងដែលថាអ្នកទៅឆ្ងាយកើតអញ្ចឹងណាត្រូវការយកអាហ្នឹងទៅវិញយប់ថ្ងៃអីអញ្ចឹងទៅអ្នកណាធ្វើការថ្ងៃបានធ្វើទៅអ្នកណាចោលផ្ទះបានយកក្រមាពីផ្ទះខ្ញុំទៅវិញបានវិញហើយបានទៅជាអាក្រមាដែលថាមានជួលគេណាអ្នកស្រីបានសុផលបានឲ្យដឹងថាកៃតម្បាញទាំងអស់នៅក្នុងសិប្បកម្មរបស់អ្នកស្រីមានប្រមាណ30ហើយសុទ្ធតែជាផលិតផលក្នុងស្រុកចំពោះចំនួនក្រមាដែលផលិតបានប្រចាំថ្ងៃអ្នកស្រីថាវាប្រែប្រួលទៅតាមចំនួនអ្នកត្បាញនិងជំនាញរបស់ពួកគេពីមុនមកខ្ញុំមានធ្វើអំបោះវាមាន2ប្រភេទលើកមុនខ្ញុំធ្វើជាតិលីឡុងដល់ជាតិលីឡុងអញ្ចឹងគេអត់សូវប្រើទៅជាអាវទៅជាអីទេប៉ុន្តែប្រហែលជា2-3ឆ្នាំហ្នឹងខ្ញុំប្រើជាអំបោះខ្មែរយើងវិញប្រើអំបោះខ្មែរយើងវិញអំបោះឆៅហ្នឹងបានវាចាប់ផ្ដើមដើរគេយកទៅកាត់អាវគេយកទៅដេរជាមួកដេរជាកាបូបតែតាមដែលគេត្រូវការហើយនឹងចែកកដូការនិយាយពីក្នុងមួយថ្ងៃយើងវាមិនថេប្រកបថាបានថេថាប្រប៉ុណ្ណឹងរងថ្ងៃទេប៉ុន្តែបើយើងនិយាយពីធនកដាលខ្ញុំនិយាយពីធនកដាលបាន
500 tới 600. Bà tuốt chi tiếp xa cổ mà nơi khổng đại dạ bè 7 năm trong cổ rời này mình sinh tục càng lãng dạng nà cổ đòi. Nè sẽ bàn sụp hồn bàn hạ ảnh thà. Bè khác nè sẽ chụp ca lục bạc mùi chùm nôn phòng đài. Cổ mà vì mình quay lại đạch chọp ấy. Cô vì mình đó đợi bảo vi, khai bảo vi. Rồi ta chập bị khai mùi tự đó khai prám. Sẽ bà vì lỗ, lỗ thuận tha khai nắng. Hai cái trốt phong, hai cái ca phong. Chẳng cái trâu ca đầm râu nè. Mà tình lụa riêng thử bôn thử anh chẳng á. Chẳng hai nắng dương, dương ạch sâu bà bà. Bàn tay chắp bị khai bùm bơl lọ. Hốt đọc hai môi nó dương thử bà bà. Chìm sách khai pliên, khai chôm anh chẳng. Thì ạch sâu ca sâu anh chẳng bà bà đây. Nè để thưa ca mũi nhôm nắng tầng óc kia nắng thò mà đã đọc bẩm bảy nè miền cha cha đôi ta nè na khắc kê tháp ba giọt ca tới có châu lại anh kha bò lại ca nghe na để quạt thưa ca thưa ban miền cha miền mình được tôi rừng bụi con miền mình được cua thôm anh trắng nhôm ở ao châu lại tháp ba nhé trắng nhôm miền lại khám bó rưu mùi của Vinh mà chẳng tới đọc bầy bó anh chẳng tới kia ta ban cả mà ngay nè khắc cậu ban mà rồi chẳng tới nè khắc cậu ban chất sắp bát sắp tam để kia kia thơ chẳng á ná ta ta lại bài bật nhầm ao kia xây nè sầy ban sắp hóa ban bằng chạy thà ca ta ban cổ má rô bó nè sầy chia sắp cam đòi cầm lăng chia lẹ cả nạ cổ xá nè sầy mình ban kết đo ca nôm tránh tự bò đợt tê nụ tê nè sầy ông piêu níu ôi miên ca gom trốp là tập hồ cổ má khmai đọc bây ôi rô bó hạt tạc cắm chia kê đọc này ní ác bàn to rú riêng miên chì vật chia bàn to tê tiệt chồng ôi đọc bóng phố nâng chui pra là bó khmai dân ta ưu phố ní thư đòi cầm lăng bật nơi sọc dương mòn xong bây ta ba anh có cầm láng tôn có cầm láng do từ vinh nâng cắt môi môi vinh nâng phơi vinh nâng gặp phun chương dương nâng chọn nòm ban ở cả ma môi môi anh chẳng á ná chẳng chọn ỏi bọn phụ nhân sọc mai dương nâng phở à nâng tới ỏi ban miền ca nghe thư tầng ọc ni tầng khá nhóm tầng mà cha nâng tầng nẹ chết khang bọn phụ nè cha nè phùm từng ơ hắn á đôi thật nè chui bông phô ôn mà chậm nải đai nên càng như thường ọc nè.